បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលពេញនិយមតាមដានតម្រុយឆ្នោតយើងប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃថ្មី admin យើងថ្ងៃនេះបានរៀបចំតម្រុយទុកចែកជូនពុកម៉ែបងប្អូនរួចជាស្រេចទៀតហើយបាទយកទៅផ្សងសំណាងនាំលៀបនាំជ័យទាំងអស់គ្នាបាទតោះអញ្ចឹងសម្រាប់ថ្ងៃទី15ខែ6ឆ្នាំ2026ហ្នឹង admin យើងបានរៀបចំតម្រុយរួចជាស្រេចហើយបាទអញ្ចឹងកុំឲ្យខាតពេលវេលាបងប្អូនយូរយើងចូលទៅកាន់តម្រុយឆ្នោតរបស់យើងតែម្ដងហើយសម្រាប់ពុកម៉ែបងប្អូនបាទដែលមកក្រោយៗបានអស់ឃើញវីដេអូនេះកំពុងទស្សនាវីដេអូនេះក្តីបាទសូមជួយ like ជួយ comment ហើយដាក់សញ្ញាកណ្ដឹងឲ្យបងប្អូនម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូតម្រុយឆ្នោតមុនគេជារាល់ថ្ងៃរាល់ពេលដែលបងប្អូនផុសវីដេអូបាទតោះអញ្ចឹងចូលទៅកាន់ខ្ទង់អស់របស់យើងបាទសម្រាប់ខ្ទង់អស់របស់យើងថ្ងៃនេះ admin ឲ្យអូសាមបាទអូសាមហើយនឹងខ្ទង់6បាទអញ្ចឹងខ្ទង់អស់របស់យើងយើងមានប៉ុណ្ណឹងអូសាមហើយនឹងខ្ទង់6ដល់អញ្ចឹងយើងជាបន្ទាប់យើងចូលទៅកាន់ពីរលេខរបស់យើងបាទសម្រាប់ពីរលេខរបស់យើង admin មាន4គ្រាប់ឲ្យបងប្អូនដែរបាទយើងមាន32 36 63និង69បាទអញ្ចឹងពីរលេខរបស់យើងបានអឺមាន32 36 63និង69ឥឡូវយើងចូលដល់3លេខចំពោះ3លេខគុណរបស់យើង admin មាន963និង632គុណបាទអញ្ចឹង3លេខរបស់យើងហ្នឹងយើងមាន963និង632គុណបាទហើយតម្រុយរបស់ admin ហ្នឹងខ្លីៗទេបាទចាំថ្ងៃខ្លីៗសម្រាប់ពុកម៉ែបងប្អូនយកទៅផ្សងសំណាងដូចជាយកទៅកំសាន្តលេងបាទហើយឥឡូវតម្រុយរបស់ admin មានតែប៉ុណ្្នឹងបាទខ្លីៗទេដល់ទីបញ្ចប់ហើយអញ្ចឹងបាទ admin សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទហេងហេងទាំងអស់គ្នាចាក់ត្រូវទាំងលេខតូចនិងលេខធំបាទជំរាបលា bye bye.